ចាគឺជិះរថយន្តសេរីទំនើបហើយពាក់សតតែស្លាកលេខរដ្ឋចាគឺការ៉េ3ចាបើកបុកម៉ូតូមិនឈប់ទទួលខុសត្រូវថែមទាំងបន្តបើកទៅមុខទាំងម៉ូតូគៀបជាប់នៅក្រោមរថយន្តបរិសម្នាក់ស្រវឹងស្រាឡើងជោគជាំនឹងបានបើករថយន្តសេរីទំនើបទៅបុកម៉ូតូស៊ូម៉ូ X ចាពីចំហៀងបណ្ដាលឲ្យយុវជន3នាក់បានរងរបួសស្រាលចាឲ្យមិនឈប់ទទួលខុសត្រូវក៏បានបន្តលបឿនទៅមុខទាំងម៉ូតូរងគ្រោះគៀបជាប់ចាននៅក្រៅរថយន្តអស់ជាច្រើនគីឡូម៉ែត្រទៅប្រជាពលរដ្ឋជួយដេញខាត់ជាប់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមាជិកជាខ្លាំងនៅវេលាម៉ោង10យប់នៅថ្ងៃទី18មករាឆ្នាំ2017នៅក្រៅវត្តមហាមន្ត្រីគឺតាមបណ្ដោយផ្លូវ284ចាកែងនិងផ្លូវ163ស្ថិតនៅក្នុងសង្កាត់អូឡាំពិកខណ្ឌចំការមូលរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍ខាងលើបានដឹងថានៅមុនពេលកើតហេតុនោះគឺមានយុវជនរងគ្រោះ3នាក់មិនស្គាល់អត្តសញ្ញាណក៏បានជិះម៉ូតូមួយគ្រឿងដុបគ្នាតាមបណ្ដោយផ្លូវ217ចាហៅផ្លូវមូនីរ៉េតចាមកពីស្តុបសាដាំកោតម្រង់មកស្តុបអាងទឹកបន្ទាប់ពីពួកគេបានជិះមកដល់ស្តុបអាងទឹកកាយនៅផ្លូវព្រះសីហនុក៏ស្រាប់តែមានរថយន្តសេរីទំនើបមួយគ្រឿងចាម៉ាក់ឡេកចាឡុងគ្រីសើពណ៌ខ្មៅពាក់ស្លាកលេខរដ្ឋចាំ 20.2 ចាចុចក្រែ3ដែលបានបើកបោដោយបរិសម្នាក់ស្រវឹងស្រាឡើងជោគជាំបានធ្វើដំណើរមកផ្លូវចាណេរុសចាដល់ទិសដៅបញ្ច្រាស់គ្នាជាមួយនឹងម៉ូតូរងគ្រោះហើយរថយន្តនោះក៏បានជ្រុលមកបុកម៉ូតូចំពីចំហៀងយ៉ាងពេញទំហឹងបណ្ដាលឲ្យម៉ូតូដួលចំណែកឯយុវជនទាំង3នាក់នោះបានរងរបួសស្រាលប្រភពដដែលបានបន្តថាក្រោយពីបង្កហេតុរួចម្ចាស់រថយន្តបង្កមិនព្រមឈប់ទទួលខុសត្រូវនោះទេហើយក៏បានបន្ថែមលបឿនបើករថទាំងម៉ូតូនៅក្រោមរថយន្តចាប់តាំងពីស្តុបអាងតាក់រហូតមកដល់ក្រោយវត្តមហាមន្ត្រីកាយនឹងផ្លូវ163ទៅប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍នោះបានជួយដេញនិងស្ទាក់ជាប់ចាប់បន្ទាប់ក្រោយមកសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកាត់ហេតុភ្លាមៗហើយបាននាំម្ចាស់រថយន្តបង្កយកមកប៉ុស្តិ៍នគរបាលរដ្ឋបាលអូឡាំពិកដើម្បីត្រួតពិនិត្យចាជាតិអកលនិងទំនាក់ទំនងទៅជំនាញចរាចរណ៍ជើងគោករាជធានីភ្នំពេញឲ្យចុះមកធ្វើការវាស់វែងយករថយន្តបង្កនិងម៉ូតូយកទៅរក្សាទុកដើម្បីរងចាំដោះស្រាយទៅតាមនីតិវិធីច្បាប់ហើយគួរបញ្ជាក់ផងដែរថានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺមានប្រជាពលរដ្ឋជាច្រើនដែលនៅកន្លែងកើតហេតុក៏បានរិះគន់យ៉ាងខ្លាំងទៅលើម្ចាស់រថយន្តបង្កដែលជាមន្ត្រីរាជការម្នាក់ហើយមានរថយន្តសេរីទំនើបជិះទៀតចាប់ពេលដែលបង្កហេតុបន្តិចបន្តួចសោះមិនចេះទទួលខុសត្រូវចា៎បាទទទួលមកកើតបាទគាត់ប្រើប្រាស់រថយន្តស្លាកលេខរត់ចា៎បាទរត់ការ៉េ3ទៀតមិនមែនជារឿងធម្មតាទេបាទដែលតកង់រថយន្តហើយអាចបានប្រាប់ឈ្មោះទៀតយកស្គាល់ឈ្មោះទេបាទប្រើប្រាស់ផ្លាករថយន្តហ្នឹងសម្រាប់តែមន្ត្រីរាជការមន្ត្រីជាន់ខ្ពស់ដែលប្រើប្រាស់ក្នុងបបហេតុបំរើឲ្យបងប្អូនប្រជាពលរដ្ឋទេប៉ុន្តែដែលឡែកបាទបរិសម្នាក់ដែលត្រូវបានសមត្ថកិច្ចខត់ខ្លួនម្សិលមិញនេះគឺបានយករថយន្តរបស់រដ្ឋហ្នឹងបាទម៉ាក់ឡុងរីសើបាទពាក់ស្លាកលេខរដ្ឋការ៉េ3ហ្នឹងគឺយកមកបំរើឲ្យខ្លួនឯងបាទបន្តខ្លួនហើយមានអាការៈស្វឹងស្រាទៀតបាទស្វឹងស្រាបុកមនុស្ស3នាក់ប៉ុន្តែមិនរបួសធ្ងន់ធ្ងរប្រហែលទេប៉ុន្តែគេចង់ឲ្យតកង់រថយន្តហ្នឹងមានការទទួលខុសត្រូវបាទមានការទទួលខុសត្រូវចំពោះទង្វើដែលយើងបានធ្វើចំពោះហេតុការណ៍ដែលបានកើតឡើងហើយបន្តបើករហូតទៀតបើកជាប់ម៉ូតូបើកម៉ូតូជាប់នឹងកង់រថយន្តហើយនៅតែបន្តដំណើរអស់បាទបុកអស់រហូតទៀតបាទសំណាងឲ្យដែលបានបងប្អូនប្រជាប្រដ្ឋយើងអ្នកដែលចេះជួយគ្នាហ្នឹងដេញតាមម្ល៉េះម៉ូតូជាប់រហូតដល់មិនដឹងដល់ណាទេចា៎បាទអានេះហើយដែលជាសញ្ញាមួយដែលបង្ហាញឲ្យឃើញថាបាទមន្ត្រីរាជការមួយចំនួនហ្នឹងគឺគាត់អត់បានគោរពទៅតាមច្បាប់និងក្រិតក្រមខ្លួនឯងឲ្យបានច្បាស់លាស់ទេឲ្យបានត្រឹមត្រូវទេបាទគាត់ថាបើសារយើងប៉ះគេហើយយើងឈប់យើងទទួលខុសត្រូវទៅបាទយើងធ្វើជាសំណងទៅគាត់ទៅវាគ្មានអីច្រើនប្រមាណទេចា៎បាទបើសិនជាកំហុសរបស់យើងហើយយើងបន្តដំណើរបើកទៅទៀតអាហ្នឹងរឿងធ្ងន់ទៀតហើយបាទហើយនេះខ្ញុំមកតទៅនឹងរឿងរ៉ាវមួយបាទតាក់ទិនទៅនឹងបរិសម្នាក់បាទដែលគាត់ចិត្តចូលរោងការហើយតែបែរជាគាត់សម្រេចចិត្តចងកសម្រាប់ខ្លួនដោយសារតែមានបញ្ហាបន្តិចបន្តួចជាមួយនឹងក្រុមគ្រួសារបាទហេតុតែយកគិតខ្លីបែបហ្នឹងបាទហើយស្ត្រីម្នាក់ហ្នឹងគាត់មេម៉ាយមានន័យថាជួបក្នុងការមេម៉ាយទាំងបាទទាំងអត់ខាន់ស្លាហើយធម្មតាចិត្តរៀបការហើយចា៎អឺ
ថាតើយើងមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកបាទផ្ដល់ការអនុគ្រោះគ្នាទៅវិញទៅមកទើបបង្កើតឲ្យមានអភិភិពាគាត់អាចស្រឡាញ់គ្នាហើយចា៎បាទបរិមម្នាក់បានបាត់បាទរយៈពេល3ថ្ងៃបាទបាត់3ថ្ងៃបាទក្រោយពីសុំលុយម្ដាយមកលួសទូរស័ព្ទមិនបានហើយត្រូវគេប្រទះឃើញស្លាប់ដោយមានច្រវាក់ចងកោភ្ជួរទៅនឹងជញ្ជាំងក្នុងបន្ទប់ជួលហេតុការណ៍មកកោមានការភ្ញាក់ផ្អើលនេះប្រជាពលរដ្ឋនិងសមត្ថកិច្ចបាននិយាយឲ្យដឹងថាបាទកើតឡើងនៅវេលាម៉ោង 11:35 នាទីព្រឹកថ្ងៃទី18ខែមករាឆ្នាំ2017នៅចំណុចបន្ទប់ជួលលេខ9ផ្លូវលំក្រុម1ភូមិលោកកំបោសង្កាត់ស្វាយប៉ាក់ខេត្តសិកែវរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះជាសូលីដាភេទប្រុសអាយុ28ឆ្នាំជាបុគ្គលិកបាហ្គាសតេឡាមកជួលបន្ទប់ក្បែរកន្លែងកើតហេតុខាងលើនិងមានស្រុកកំណើតនៅភូមិព្រៃភ្នៅសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅដោយមានគូដណ្ដឹងឈ្មោះយុនដាលីនអាយុ26ឆ្នាំមុខរបរនៅផ្ទះសមត្ថកិច្ចបានឲ្យដឹងថានៅថ្ងៃទី15ខែមករាឆ្នាំ2017វេលាម៉ោង7យប់ជនរងគ្រោះបានទៅសុំលុយម្ដាយបង្កើតនៅឯស្រុកដើម្បីយកទៅលួសទូរស័ព្ទដែលខ្លួនបានដាក់បញ្ចាំគេតែម្ដាយបានប្រាប់ថាមិនឲ្យលុយទេចាំព្រឹកស្អែកគាត់ទៅលួសឲ្យហើយពេលនោះគាត់បានស្ដីបន្ទោសឲ្យបន្តិចបន្តួចបាទហើយធម្មតាទេយើងជាបុគ្គលិកម្នាក់បម្រើកិច្ចការងារឯកជនហើយមានប្រាក់វិវត្តអីត្រឹមត្រូវហើយរឿងអីដែលយើងត្រូវទៅរកលុយឪពុកម្ដាយទៀតចា៎បាទធម្មតាទេឪពុកម្ដាយគាត់មានវ័យចំណាស់ទៅហើយហើយបើគាត់ស្ដីបន្ទោសឲ្យយើងដោយសារតែកំហុសរបស់យើងយើងគួរទៅទទួលយកទៅចា៎បាទព្រោះជាកំហុសយើងបើមិនយើងក៏ទៅតាក់ទងគាត់ដើម្បីសុំលុយគាត់ទេប្រហែលជាអត់មានរឿងចឹងកើតឡើងទេហើយចិត្តដល់ថ្ងៃរៀបការទៀតដល់ពេលអញ្ចឹងគាត់គិតខ្លីបាទគាត់គិតខ្លីគាត់អត់ដឹងថាគាត់ជាមនុស្សដែលមានកំហុសផងគាត់គិតខ្លីគាត់សម្រេចចិត្តបាទយកច្រវាក់នឹងទៅចងកោជួខ្លួនឯងសម្រាប់ខ្លួនតែម្ដងទៅបាទប្រភពបានបន្តថាបន្ទាប់ពីម្ដាយប្រាប់បែបនេះរួចមករូបគេបានត្រឡប់មកពីបន្ទប់ផ្ទះជួលវិញគណៈពេលមកដល់រូបគេបានឲ្យគូដណ្ដឹងបើកទ្វារចូលទៅក្នុងបានមួយសន្ទុះក្រោយមករូបគេបានទៅយកច្រវាក់បាទកោប្រវែង2ម៉ែត្រដាក់ចូលទៅក្នុងហោប៉ៅខោហើយរត់ចេញពេលនោះនារីដែលជាគូដណ្ដឹងបានសួរទៅបរោះថាទៅណាបើបរោះហើយបរោះរូបនោះបានប្រាប់ថាទៅមើលក្មួយលងទឹកនៅឯពេទ្យរួចក៏បានរត់ចេញពីបន្ទប់ជួលដោយអត់ពាក់ស្បែកជើងទៀតផងភ្លាមនោះនារីដែលជាគូដណ្ដឹងខំរត់តាមដែរតែរត់តាមមិនទាន់លុះមកវេលាម៉ោងខាងលើក៏មានអ្នកជួលបន្ទប់ក្បែរនោះធំក្លិនស្អុយភីចេញពីក្នុងបន្ទប់ក៏មានការសង្ស័យបានរត់ទៅប្រាប់អ្នកមើលការខុសត្រូវបន្ទប់ជួលក៏មានការភ្ញាក់ផ្អើលដល់អ្នកជិតខាងនាំគ្នាទៅបើកទ្វារបន្ទប់មើលពេលនោះស្រាប់តែឃើញជនរងគ្រោះយកច្រវាក់ចងភ្ជាប់ចម្រឹងដែកជាប់ជញ្ជាំងបន្ទប់ដែលមានសភាពហើមស្អុយទៅហើយនោះក្រោយកើតហេតុអ្នកមើលការខុសត្រូវបន្ទប់ក៏បានរាយការណ៍ជូនទៅសមត្ថកិច្ចហើយក៏បានរាយការណ៍ឲ្យសមត្ថកិច្ចជំនាញចុះមកធ្វើការសវិច័យហើយសមត្ថកិច្ចក៏បានបញ្ជាក់ថាជនរងគ្រោះពិតជាធ្វើអត្តឃាតដោយចងកោសម្រាប់ខ្លួនពិតប្រាកដមែនបាទពិនិត្យឃើញហើយនេះគឺជារឿងមួយដែលយើងមិនគួរយកមកអនុវត្តទេបាទសម្រាប់ខ្លួនឯងឪពុកម្ដាយតែងតែណែនាំតែងតែស្ដីបន្ទោសចោយកូននឹងធ្វើដើរតាមគន្លងនៅទង្វើល្អល្អប៉ុន្តែកូនខ្លះគាត់អត់ទេឲ្យតែឪពុកម្ដាយព្រៀនប្រដៅណែនាំបន្តិចបន្តួចតែងតែបង្កើតឲ្យមានកំហឹងបាទកំហឹងគាត់ឬក៏បកកោឲ្យមានបញ្ហាវាយដំនៅក្នុងផ្ទះបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឲ្យធម្មតាទេឪពុកម្ដាយបើសិនយើងមិនធ្វើខុសផ្លាយជាគាត់នឹងមិនស្ដីបន្ទោសទេឪពុកម្ដាយណាក៏ស្រឡាញ់កូនដែរតាចង់ណែនាំឲ្យកូននឹងដើរតាមផ្លូវល្អចង់ណែនាំឲ្យកូននឹងធ្វើអំពើល្អចង់ឃើញកូននឹងបាទប្រព្រឹត្តអំពើល្អទៀតបាទមិនចង់ឲ្យកូននឹងដើរតាមផ្លូវអាក្រក់ទេបាទដល់ឡែកនៅពេលដែលគាត់ទៅសុំលុយម្ដាយដើម្បីយកមករំលោះបាទទូរស័ព្ទនេះបាទគាត់ក៏បានប្រាប់ដែរព្រោះមិនមែនខ្ញុំគិតថាមិនមែនជាករណីម្ដងទេតាមនេះបាទជាច្រើនលើកមកហើយបាទទើបគាត់ស្ដីបន្ទូលណែនាំឲ្យកូននឹងបាទធ្វើល្អខ្លះទៅធ្វើល្អព្រោះយើងជិតរៀបការហើយ
បាទយើងបានជាប្តីជាប្រពន្ធនឹងបបាក់បើសិនយើងនៅតែប្រកាន់ខ្ជាប់នៅអាទង្វើមិនល្អអាក្រក់អាក្រៃនឹងវាលំបាកដល់ប្រពន្ធរបស់យើងទៀតនោះបាទអញ្ចឹងទេកុំគិតបែបនេះបើសិនឪពុកម្ដាយណែនាំដោយសារតែកំហុសខ្លួនឯងទេយើងគួរតែទទួលយកទៅបាទគ្មានឪពុកម្ដាយណាចង់ឲ្យកូនអាក្រក់ទេ